សុបិនឃើញម្ដាយស្លាប់គួរបារម្ភដែរទេសុបិនឃើញមនុស្សស្លាប់ជីទូទៅតែងតែធ្វើឲ្យសាមីខ្លួនភ្ញាក់ឡើងដោយក្តីភ័យព្រួយព្រោះយកសុបិននេះជាប្រភ្នូរមិនល្អក្នុងនោះបើសុបិនឃើញសាច់ញាតិជិតដិតស្លាប់ជាពិសេសម្ដាយឬឪពុកនឹងរឹតតែបន្ថែមការភ័យព្រួយទ្វេឡើងមួយកម្រិតទៀតជាការពិតសុបិនឃើញម្ដាយស្លាប់អត្ថន័យរបស់វាមិនល្អជាប៉ុន្មានទេប៉ុន្តែក៏កុំទាន់ព្រួយបារម្ភអីព្រោះសុបិននេះមិនពាក់ព័ន្ធនឹងសុខទុក្ខម្ដាយរបស់អ្នកឡើយអាជីពនឹងហេរញ្ញវត្ថុវិញតាមការបកស្រាយពីសុបិនបុរាណចែងថាអ្នកនឹងត្រូវគេបោកប្រាស់លុយកាក់មិនថាដោយផ្ទាល់ឬតាមអ៊ីនធឺណិតក្តីអំឡុងពេលនេះចូលប្រយ័ត្នចំពោះមនុស្សជិតស្និទ្ធជាងគេព្រោះដោយសារការជឿទុកចិត្តនេះហើយដែលអាចនាំឲ្យហេរញ្ញវត្ថុរបស់រលីបាត់បង់ត្រឹមមួយប៉ព្រិចភ្នែកចំណែកការងារវិញអាចត្រូវបានគេក្បត់លួចចាក់ពីក្រោយខ្នងដោយយកអ្នកធ្វើជាស្ពីនឆ្លងដើម្បីឡើងឋានៈតួនាទីស្នេហានិងគ្រួសារចំពោះជីវិតប្តីប្រពន្ធនិងមានមនុស្សជ្រៀតជ្រែកទំនាក់ទំនងអាពាហ៍ពិពាហ៍បើទោះបីដឹងថាអ្នកមានម្ចាស់ហើយក្តីដូច្នេះសាមីខ្លួនផ្ទាល់គួរដាក់គម្លាតឲ្យបានត្រឹមត្រូវជៀសវាងបែកបាក់គ្នាដោយសារអ្នកក្រៅយ៉ាងណាមិញសុបិននេះចំពោះមនុស្សនៅលីវមានអត្ថន័យល្អទៅវិញដោយសារអ្នកនឹងអាចជួបមនុស្សគូគាប់នៅកន្លែងសាធារណៈផ្សារទំនើបកន្លែងហាត់ប្រាណឬក្នុងវិស័យការងារអរគុណបងប្អូនទាំងអស់គ្នាបើសិនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្ទាប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។